បាទសួស្តីបងប្អូនបាទឥឡូវបងប្អូនមកមើលពីវិធីបង្កើត sticker ងាយងាយងាយយើងផ្ញើ sticker របស់យើងនៅក្នុង Messenger ទៅឲ្យមិត្តភក្តិជាទីស្រឡាញ់របស់យើងបាទឥឡូវយើងចូល Messenger ធម្មតាមកបងប្អូនបន្ទាប់មកយើងចុចលើរូប profile របស់នរណាម្នាក់មកដែលយើងចង់តែផ្ញើ sticker ទៅឲ្យតែយើងអ្នកតំណងអីchat ជាមួយគ្នាណាបងប្អូនដល់ហើយមកទៀតបងប្អូនចុចលើរូប sticker ខាងក្រោមបាទដូចតិចចំសញ្ញាព្រួយណាបងប្អូនចប់ចុចរូប sticker ខាងក្រោមហើយបន្តមកបងប្អូនចុចលើរូប sticker នៅខាងឆ្វេងដៃដែលមានសញ្ញាលេខបូកនៅជាមួយណាបងប្អូនបាទចុចអាហ្នឹងហើយបងប្អូនជ្រើសរើសយកអាខាងក្រោមទី2វានឹងឲ្យយើងចាប់ផ្ដើមមកបង្កើតរូប sticker បងប្អូនបាទរួចហើយវានឹងបង្ហាញយើងឲ្យយើងជ្រើសរើសរូបថតណាដែលយើងត្រូវយកមកបង្កើតជា sticker បងប្អូនហើយយើងចុចវាទៅចុចរើសរូបថតហើយវានឹងដំណើរការខ្លួនឯងបន្ទាប់មកវានឹងចេញរូបចំនួន3បង្ហាញឲ្យយើងតើយើងត្រូវការយករូបណាក្នុងចំណោមទាំង3ហ៎បងប្អូនបាទនៅយើងបន្ទាប់ពីរើសយករូបមួយក្នុងចំណោម3នឹងហើយបងប្អូនបាទអញ្ចឹងបងប្អូនអាចសរសេរជាពាក្យអក្សរជាស្អីដែលបងប្អូនជាគំនិតដែលបងប្អូនចង់សរសេរណាបងប្អូនចុចលើអក្សរលើកន្លែង edit តិចហ្នឹងមកបាទអក្សរ A ធំអក្សរ A តូចបងប្អូនបាទចុចលើអាហ្នឹងហើយបងប្អូនសរសេរមកសរសេរហើយយើង OK តោះមកយើងទាញវាយកទៅដាក់ទីតាំងដែលយើងចង់បានហើយការជ្រើសរើសពណ៌បងប្អូនអាចជ្រើសរើសពណ៌តាមចិត្តជ្រើសរើសយកពណ៌ណាបានដែរបងប្អូនចុចលើតួអក្សរមកហើយវានឹងបង្ហាញពណ៌បងប្អូនអញ្ចឹងរើសយកពណ៌មកបាទនេះជាការស្រេចបន្តមកទៀតបើសិនបងប្អូនចង់បន្ថែមបាទចង់បន្ថែមជារូប sticker អីផ្សេងផ្សេងទៀតបងប្អូនចុចលើអារូប sticker ហ្នឹងមក ចុចហើយវានឹងបង្ហាញ sticker ណាដែលបងប្អូនចង់យកមកដាក់នៅក្នុងនឹងបន្ថែមមកទៀតបានបាទហើយបងប្អូនចុច save មកបាទចុច save មកវាជាការស្រេចដល់បងប្អូនបាទសូមអរគុណច្រើនបាទងាយងាយបងប្អូនមានតែប៉ុណ្ណឹងទេបាទសូមអរគុណសូមជម្រាបលា។